សត្វពស់គឺជាសត្វដែលមនុស្សគ្រប់គ្នាមានភាពខ្លាចរអាពួកវាចូលចិត្តលេបចំណីទាំងមូលចូលទៅក្នុងខ្លួនរបស់វាដូច្នេះនៅក្នុងវីដេអូនេះយើងនឹងនាំអ្នកទាំងអស់គ្នាទៅទស្សនារឿងរ៉ាវចម្លែកចម្លែកហួសចិត្តតាក់ទងជាមួយនឹងសត្វពស់និងសត្វដទៃផ្សេងទៀតដូច្នេះកុំឲ្យខាតពេលយូរទៅទស្សនាជាមួយនឹងវីដេអូរបស់យើងថ្ងៃនេះទាំងអស់គ្នាលេបសុតមានពស់ជាច្រើនដែលធ្លាប់ឃើញពួកវាតែងតែបរិភោគសត្វល្អិតដូចជាកណ្ដុរកង្កែបនិងសត្វដទៃផ្សេងទៀតតើលោកអ្នកធ្លាប់ឃើញសត្វពស់លេបសុតដែរឬទេតើវានឹងមានអ្វីកើតឡើងនៅពេលដែលវាលេបសុតចូលទៅក្នុងខ្លួនរបស់ពួកវាព្រោះយើងដឹងហើយថាសុតគឺមានសម្បករឹងមាំដែលមិនងាយនឹងរលាយឬក៏រលួយស្អុយនោះទេចុះហេតុអ្វីបានជាពស់អាចលេបសុតចូលទៅក្នុងខ្លួនរបស់វាធ្វើជាអាហារបានពស់មួយចំនួនអាចនឹងលេបសុតខ្លួនឯងនៅពេលដែលគ្មានអាហារបរិភោគឬក៏សុតរបស់អ្នកដទៃដូច្នេះហើយនៅពេលដែលវាលេបសុតចូលទៅក្នុងពស់ហើយនោះវាមិនបានរងចាំការរំលាយអាហារឬក៏មានសុតនេះនោះទេដោយវានឹងបំបីសុតនេះនៅក្នុងខ្លួនរបស់វាបន្ទាប់មកវានឹងខ្ជាក់សុតនោះចេញមកវិញនេះហើយគឺជាវិធីសាស្ត្រដែលពស់លេបសុតរីផ្ទក់និងពស់ពីរក្បាលនេះគឺជារឿងដ៏ចម្លែកមួយដែលយើងមិនធ្លាប់បានឃើញពីមុនមកនោះទេដោយត្រីផ្ទក់មួយក្បាលនេះមើលទៅដូចជាកំពុងតែព្យាយាមខំពស់លេបចូលទៅក្នុងខ្លួនរបស់វាមិនដឹងថាមានរឿងអ្វីនោះទេទើបបានជាក្បាលរបស់ពស់ចូលទៅក្នុងមាត់ត្រីផ្ទក់មួយក្បាលនេះវាបានព្យាយាមដកក្បាលចេញពីត្រីដែរប៉ុន្តែត្រីផ្ទក់នោះមិនព្រមលែងទាល់តែសោះនៅពេលដែលកំពុងតែព្យាយាមដកក្បាលចេញពីមាត់ត្រីផ្ទក់ស្រាប់តែមានសត្វពស់ដទៃផ្សេងទៀតបានមកខំកន្ទុយត្រីផ្ទក់បំរុងនឹងលេបធ្វើជាចំណីលោកអ្នកសាក់គិតទៅមើលថាបើសិនជាសត្វពស់ចុងក្រោយលេបកន្ទុយត្រីផ្ទក់នោះវានឹងបន្តលេបពស់នោះតទៅទៀតប៉ុន្តែពស់មួយក្បាលនោះមិនបានលេបនោះទេវាព្យាយាមខំដែរប៉ុន្តែពស់មួយក្បាលដែលជាប់នៅក្នុងមាត់ត្រីនោះវាបានព្យាយាមរើបំរាស់នឹងដេញពស់នោះចេញវាពិតជារឿងដ៏ចម្លែកហួសចិត្តនិងមានចម្ងល់ជាច្រើនមិនដឹងថាពស់នេះហេតុអ្វីបានជាចូលទៅក្នុងមាត់ត្រីផ្ទក់សួរបែបនេះនោះទេហើយយើងដឹងហើយថាមាត់របស់ត្រីផ្ទក់មានធ្មេញតូចៗជាច្រើននៅពេលដែលខំជាប់ហើយនោះគឺមិនងាយនឹងដកចេញនោះទេមួយសន្ទុះក្រោយមកពស់ដែលខំកន្ទុយត្រីនោះវាក៏បានលែងនិងវាចេញទៅបាត់នៅសល់តែពស់មួយក្បាលដែលជាប់នៅក្នុងមាត់ត្រីវាកំពុងតែព្យាយាមដកក្បាលរបស់វាចេញពីមាត់ត្រីផ្ទក់នោះប៉ុន្តែមួយសន្ទុះវាក៏បានហែចុះទៅក្នុងទឹកមិនដឹងថាវាទៅណាវាអាចដកចេញរួចឬមួយក៏យ៉ាងណានោះទេដោយសារតែវីដេអូគេថតបានតែប៉ុណ្ណឹងពស់លេបចំណីដែលមានទំហំធំជាងខ្លួនយើងទាំងអស់គ្នាបានដឹងរួចមកហើយថាសត្វពស់វាមិនដែលទំពាចំណីរបស់វាឲ្យខ្ទេចមុននឹងលេបចូលទៅក្នុងខ្លួនរបស់វានោះទេវានឹងលេបចំណីនោះទាំងមូលបន្ទាប់មកវាទុកឲ្យចំណីនេះរលួយស្អុយនៅក្នុងខ្លួនរបស់វាចុះបើសិនជាវាលេបចំណីដែលមានទំហំធំដូចជានៅក្នុងវីដេអូមួយនេះវានឹងត្រូវចំណាយពេលអស់ជាច្រើនសប្តាហ៍រហូតទាល់តែចំណីនេះរលួយទើបបន្លាស់ទីចេញពីទីនេះបានវាមិនអាចបន្លាស់ទីបានភ្លាមៗបន្ទាប់ពីលេបចំណីនេះបានឡើយហើយពេលខ្លះទៀតនៅពេលដែលវាលេបចំណីនៅចំកន្លែងដែលមានស្បូវដុះវិញនោះស្បូវអាចនឹងចាក់ទម្លុះដងខ្លួនរបស់វាប៉ុន្តែវាមិនស្លាប់នោះទេបន្ទាប់ពីចំណីរបស់វារលួយហើយនោះវានឹងបន្លាស់ទីចេញពីទីនេះហើយស្បូវដែលចាក់ទម្លុះដងខ្លួនរបស់វានោះនឹងដាច់ទៅតាមខ្លួនរបស់វាតែម្ដងដូចជាសត្វពស់មួយក្បាលនេះមានស្បូវដុះនៅលើដងខ្លួនរបស់វាជាច្រើនហើយគេគ្រប់គ្នាមានការងឹងឆ្ងល់ប៉ុន្តែបើសិនជាលោកអ្នកបានដឹងនោះប្រហែលជាមិនមានការងឹងឆ្ងល់ឡើយយើងតែងតែឮចាស់ចាស់និយាយអំពីរឿងរ៉ាវរបស់សត្វពស់ថ្លាន់ទាំងអស់នេះដូចជាលោកតារបស់អេដមីនគាត់បាននិយាយថានៅពេលដែលគាត់ដើរចូលព្រៃគាត់បានឃើញស្បូវមានចលនាគាត់ពិតជាមានការងឹងឆ្ងល់ប៉ុន្តែបន្ទាប់ពីគាត់ចូលទៅពិនិត្យមើលទើបឃើញថាសត្វពស់ថ្លាន់មួយក្បាលមានស្បូវដុះនៅលើដងខ្លួនរបស់វាហើយការពិតនោះគឺដោយសារតែវាសំងំនៅមួយកន្លែងរងចាំចំណីនៅក្នុងខ្លួនរបស់វារលួយអស់ហើយស្បូវក៏បានចាក់លើដងខ្លួនរបស់វានៅពេលដែលលោកអ្នកមិនដឹងហើយបានឃើញវីដេអូឬក៏បានជួបប្រទះសត្វពស់ប្រភេទនេះលោកអ្នកអាចនឹងគិតថាដោយសារតែវាទៅខំនឹងរឹតកំប្រមាបន្ទាប់មកកំប្រមាក៏បានបាញ់មជ្ឈុលឲ្យមុតនៅលើដងខ្លួនរបស់សត្វពស់មួយក្បាលនេះប៉ុន្តែមិនមែននោះទេគឺរឿងរ៉ាវរបស់សត្វពស់ដូចជាបាននិយាយដូចខាងដើមដោយសារតែវារងចាំការរំលាយអាហារនៅក្នុងខ្លួនបន្ទាប់មកស្បូវក៏បានចាក់នៅលើដងខ្លួនរបស់វាឥឡូវយើងមកមើលរឿងចម្លែកហួសចិត្តជាមួយនឹងសត្វពស់មួយក្បាលនេះវិញម្ដង
មិនដឹងថាវាកំពុងតែគិតអ្វីនោះទេទើបបានជាវាចង់បរិភោគសត្វក្តាន់លេបចូលទៅក្នុងខ្លួនរបស់វាដែលមិនបានគិតពីទំហំរាងកាយជាមួយនឹងសត្វក្តាន់តើតែសោះមើលទៅវាកំពុងតែប្រើមាត់របស់វាលេបមាត់របស់សត្វក្តាន់ម្ដងបន្តិចម្ដងបន្តិចប៉ុន្តែបើសិនជាវាលេបចូលទៅក្នុងខ្លួនរបស់វាមែននោះប្រហែលជាវាស្លាប់មុនសត្វក្តាន់ទៅទៀតដោយសារតែសត្វក្តាន់នេះមើលទៅពិតជាមានទំហំធំខ្លាំងណាស់ហើយសត្វក្តាន់មួយក្បាលនេះមិនមែនត្រូវពោះដល់តូចមួយក្បាលនេះធ្វើឲ្យវាដេកមួយកន្លែងនោះទេដោយសារតែក្តាន់នេះកំពុងតែដេកហើយពោះនេះបានវាមកពីលើសត្វក្តាន់ហើយខំមាត់របស់សត្វក្តាន់នោះតែម្ដងវាពិតជារឿងហួសចិត្តនិងរឿងដ៏អស់សំណោចដែលសត្វពោះនេះដូចជាក្លាហានជ្រុលចង់ទៅលេបសត្វក្តាន់ដែលមានទំហំធំជាងខ្លួនរបស់វារហូតដល់រាប់សិបដងពិតជាមិនគួរជឿពិតមែនហើយចំណែកវីដេអូមួយនេះក៏មានការភ្ញាក់ផ្អើលផងដែរដែលសត្វពស់មួយក្បាលបានលេបពស់ដតីផ្សេងទៀតចូលទៅក្នុងរាងកាយរបស់វាប៉ុន្តែវាមិនបានលេបពីក្បាលទៅមុននោះទេវាបានលេបពីកន្ទុយមកមុនហើយបន្ទាប់មកនៅដល់ក្បាលសត្វពស់ដែលត្រូវបានគេលេបនោះវាក៏បានព្យាយាមខំខ្លួនរបស់សត្វពស់ដែលលេបវាមើលទៅដូចជាអស្ចារ្យខ្លាំងណាស់តុកកែជាមួយនឹងសត្វពស់យើងឃើញវីដេអូជាច្រើនមកហើយអំពីសកម្មភាពរបស់សត្វពស់លេបតុកកែចូលទៅក្នុងខ្លួនរបស់វាធ្វើជាចំណីប៉ុន្តែមិនមែនទាំងអស់នោះទេពេលខ្លះតុកកែក៏អាចសម្លាប់សត្វពស់ធ្វើជាចំណីរបស់វាបានផងដែរដូចដែលបានឃើញនៅក្នុងវីដេអូស្រាប់ហើយមានវីដេអូខ្លះបង្ហាញអំពីពស់លេបតុកកែហើយតុកកែក៏បានព្យាយាមខំសត្វពស់ហើយវីដេអូខ្លះទៀតតុកកែបានខំសត្វពស់និងលេបចូលទៅធ្វើជាចំណីរបស់វានៅពេលដែលតុកកែខំជាមួយសត្វពស់ដែលមានពឹសហើយលេបចូលទៅក្នុងខ្លួនរបស់វានោះពឹសរបស់តុកកែក៏អាចកាន់តែខ្លាំងនៅពេលដែលខំនោះអាចបង្កគ្រោះថ្នាក់ផងដែរដូច្នេះហើយគេមិនឲ្យតុកកែខំត្រូវដៃនោះទេនៅក្នុងប្រទេសឥណ្ឌាគេបានចេញច្បាប់ហាមឃាត់ការសម្លាប់សត្វស្វាបើសិនជាអ្នកណាល្មើសនឹងច្បាប់នឹងត្រូវពិន័យប៉ុន្តែទោះជាយ៉ាងណាដោយសារតែសត្វស្វាមានចំនួនច្រើនពេកពួកវាតែងតែទៅលួចរបស់របរនៅក្នុងផ្ទះរបស់ប្រជាជនដូច្នេះហើយគេក៏បានប្រើវិធីសាស្ត្រក្នុងការសម្លាប់វាដោយប្រើខ្សែភ្លើងឆក់ហើយមានសត្វស្វាមួយចំនួនបានរពឹសដៃឡើងទៅលើខ្សែភ្លើងបន្ទាប់មកក៏ត្រូវបានឆក់ស្លាប់ប៉ុន្តែចំណែកវីដេអូនេះសត្វស្វាមួយក្បាលកំពុងតែតោងខ្សែភ្លើងតែម្ខាងនោះទេដូច្នេះហើយវាមិនមានបញ្ហាឡើយប៉ុន្តែបើសិនជាវាតោងសងខាងនោះម៉ាស់ឆ្លងគ្នាអាចសម្លាប់វាបានភ្លាមៗសត្វខ្លាឡើងទៅលើបង្គោលភ្លើងត្រូវខ្សែភ្លើងឆក់ស្លាប់សត្វខ្លាមួយក្បាលនេះបានចូលមកក្នុងភូមិបន្ទាប់មកវាក៏បានខំមនុស្សអបប្រជាជនក៏បានដេញចាប់វាបន្ទាប់មកវាក៏ឡើងទៅលើបង្គោលភ្លើងហើយស្រាប់តែខ្សែភ្លើងបានឆក់វាទម្លាក់សម្លាប់តែម្ដងពិតជារឿងដ៏អស្ចារ្យនិងមិនគួរជឿនោះទេថាសត្វខ្លាអាចឡើងទៅដល់កំពូលតាមរយៈបង្គោលភ្លើងមួយនេះបានចំណែកឯសត្វពពែមួយក្បាលនេះវិញមិនដឹងថាហេតុអ្វីបានជាវាជាប់ស្នែងរបស់វាជាមួយនឹងខ្សែភ្លើងបែបនេះដល់សែនខ្ពស់នោះទេប្រហែលជាខ្សែភ្លើងនោះនៅកំពូលភ្នំមានកំពស់ទាបទើបបានជាវាទៅប្រឡាយនឹងជលលេងបណ្ដាលឲ្យជាប់ស្នែងរបស់វាហើយវាបងរះបណ្ដាលឲ្យវារំកិលខ្លួនមកដល់ទីតាំងខ្ពស់បែបនេះគេក៏បានឃើញហើយគេក៏បានជួយវាដាក់ចុះមកក្រោមនៅពេលដែលបានចុះមកក្រោមហើយនោះវាពិតជាសប្បាយចិត្តខ្លាំងណាស់ហើយចំណែកឯសត្វពពែមួយក្បាលនេះវិញនៅពេលដែលគេដឹកវានៅក្នុងឡាននោះស្រាប់តែស្នែងរបស់វាបានតាក់ជាមួយនឹងខ្សែភ្លើងជាប់នៅខាងលើនោះតែម្ដងបើសិនជាម្ចាស់មិនដឹងប្រហែលជាសត្វពពែមួយក្បាលនេះជាប់នៅទីនេះរហូតតែម្ដងមួយទៅចំណែកឯសត្វពស់មួយក្បាលនេះមិនដឹងថាហេតុអ្វីបានជាវាឡើងទៅលើបង្គោលភ្លើងបែបនេះនោះទេបន្ទាប់មកវាក៏បានវាហើយក៏បានតាក់ជាមួយនឹងខ្សែភ្លើងទុះបីផ្កាភ្លើងស្លាប់ភ្លាមៗធ្លាក់ចុះមកក្រោមតែម្ដង Water are a dangerous combinationThis results in a hole to get a shock. And you can see what I mean when this cow steps into a puddle of water, via nature. Any body of water can become an electrical shock hazard, electric pole, and crumbles to the ground and dies. Because the ions in the water are extremely conductive,